ឡេរីយ៉ាតដែរហ្នឹងណាប៊ីបាក់លេងឡេរីយ៉ាហ្គេមនេះណាប៊ីឡេរីយ៉ាតដែរបើលេងណាណាផែល្អបើតើបើយកវិច្សនាមកគឺខំបូជាមួយនឹងអេឌីតត្រូវហ្មងហ្នឹងហើយវិច្សនាវិច្សនាមកងាយស្រួលខំបូហ្មងវិច្សនាក៏បានអឺតើប៉ុតអូដេតល្អណាអឺនិយាយមែនអូដេតល្អណាបើតើយកអូដេតខ្លាំងគេ copy វិញគេ copy យើងមានអីណុកអាប់តោះនោះ ED តែមួយកដោពី stand ហើយមានលਿੰងចាក់ណុកអាប់តិចខ្លាំងគេបាយតាមដែរអាហ្នឹងអេអាហ្នឹងវាហៅថាយើងមានព្រៀបប្រើមុនយើងប្រើណាបាទចង់អត់ទេណាណាបាទចង់ចេញមកជាមួយនឹងណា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 ការី I've been waiting for too long ណាណាលេសគាត់ឈិចមែន Hope will find a way យ៉ាខ្ញុំក៏ទៅយកមកណាណាព្រោះណាណាប្រវត្តិប្រវត្តិណាស់តែគាត់ថា Magic Magic អឺព្រោះថាបើយើងយក Magic Defense ឥឡូវច្រើនណាស់ណាស់ចុះមកព្រោះថាបើសិនយកវិច្ឆនាមកបខំឲ្យខ្ញុំគាត់ថាបលែនទីណាហ្គេមមួយនេះគាត់លេង Fuel Fire ព្រោះថាលេង Fuel Fire គឺពិបាកក្នុងការហត់កិច្ចពីវិច្ឆនាជាមួយនឹង Edit គេត្រូវការតែង Front Line Tiger Real Tiger Real Tiger Tiger Real ក៏បរៀងពិបាកដែរគឺមានកេរីមានអីដែរហើយអាណយអឺ Franco My inner light will instruct យើងប្រាប់ Fuel Fire 2នេះយើងប្រាប់ Fuel Fire 2គេបខំឲ្យ Hero Carry ហ្នឹងឯងយឺត Mobility ឃើញអត់ Yes ទោះថាតែអត់មកមានជាមួយនឹង Spell Flicker ទេអញ្ចឹងឲ្យប្រាប់ប្រាជាមួយ Fuel Fire អូណាប៊ីអត់លេង Fuel Fire Game មួយនេះជាមើលគេទៅ Lock ណាប៊ីជាមើលប៉ុន្តែគេអត់លេង Fuel Fire ដូចគ្នាគេមិនលេងកៅក៏អត់លេង Fuel Fire ដែរពួកអ៊ីឌីតគេខ្លាចគេពាក់តែបើជើរីសលៀនមួយទៅបានប៉ុន្តែរីសលៀនខ្លាចចំពេលនៅណាប៊ីនៅក្បែរហ្នឹងដែរធ្វើឲ្យចេញបណ្ដោយគេបើភ្លាមភ្លាមកាត់មកក្រៅចាំការវគ្គ Grand Final អឺការវគ្គ Grand Final ប្រហែលក្រកហ្នឹងហើយអត់បានធ្វើអីសោះមានបើជើ Mobile អីគេ Mobility ហើយគឺអត់បានធ្វើអីសោះតែមក Knock Up Edit ហ្នឹងគឺទៅយកមក World Cry Rival ហើយនឹងជាមួយនឹង Tekami Yes World Cry ដូចគ្នាដោយសារ World Cry ហ្នឹងឥឡូវគឺវាយយើង Damage ទៅលើ Enemy 3ដៃគឺបូក Damage ឲ្យយើង 8% រយៈពេលតែគេប្រាប់ហ្នឹងគេថាអា Split Damage គេគិតតែមួយឯងយល់ទេគិតមិនវិញឧទាហរណ៍អា3ដៃហ្នឹងដូចវាត្រិកអាបាញ់ចេញប៉ុណ្ណាគ្រាប់ Mobile Legends ណ៎អាត្រឺត្រឺហ្នឹងហើយគេគិតតែមួយឯងគិតតែមួយតើយើងបាញ់3ដងតែគេបញ្ជាក់ខ្លាចទៅលើណាតែអាហ្នឹងគិតគ្រាប់5គ្រាប់ទៅមិនថា skill កណ្ដោយឬក៏ហ្នឹងហើយនិយាយតែគិតតែមួយឯងឲ្យតែ split គឺគិតតែមួយ skill កណ្ដោយឬក៏ដៃយើងវាយដៃចេញបណ្ដោយឲ្យតែវាយត្រូវ enemy ហ្នឹង target មួយហ្នឹងគឺ3ដៃគឺ activate ជាមួយខាងឡើងបាទបាទបាទខ្ញុំបងហើយយ៉ាងខ្ញុំមកចឹងបើពួកពាក់គាត់ដឹងតាមចឹងយេខ្ញុំខលទៅ passive បាន2ដងឆ្លត់នេះអត់ទេតែដូចជា skill ហ្នឹងដូចជា cool down នេះយូរដែរ8 second យេ8 second ប្រើចឹងទៅ second មកមកឡើង damage ខែហ្នឹងរយៈ rotation អូឃើញបាត់ហើយ snap b ព្រោះតែអាកែងស្មៅហ្នឹងឥឡូវបើសិនយើងអត់ចេះដើរនេះអាកែងបន្តិចហ្នឹងគឺគេមើលឃើញមកផ្លែតហ្នឹងគឺចាញ់ហ្មងយើង plot អាហ្នឹងដូចយើង plot ចឹងបាទអញ្ចឹងមិញមកទៀតហើយកន្លែងនេះមកយកតែដងបងបាទ set up ល្អប៉ុន្តែឥឡូវ UE អាចនៅ first slot បាត់ទៅហើយ UP យើងត្រាំនឹង UP ព្រោះសារគេឃើញយើងយើងឃើញគេយើងគួរតែចាញ់ពីកន្លែងហ្នឹងមកព្រោះតែសារតែយើងត្រូវដឹងពី flow ហាមរបស់ jungler គេដែរថា jungler គេ farm ពីណាមកបើ farm ពី pop bubble គេយក red bubble គេមកវាយយើងយកមកហើយណាមួយជាការ fail ប្រហែលដូចជាផ្នែក early game គេលីបទៀតហើយបានគេអើយបងជួយ fancy អាចមានបញ្ហាបាន3គៀបទី1ទីមេចដាក់សិន 35% អត់ check call ពីការឆោវាយតែការបញ្ជូនមកពី UE មានការ flick ចន់សាន់ទៅលើ Sydney Sydney មានបញ្ហាជាមួយនឹង Chel អូលេត sing ប៉ុន្តែក៏មានការវាយបានជាមួយនឹង Chel វិញផងដែរតែជាមួយនឹង Vivian មានការដាក់បាត់តាំងដំតាំងតែអត់ទេឈូសចូលទៅក្នុងវិញនឹងគេបាត់ UE មានបញ្ហាបាត់ហើយទោះសារគេមានបញ្ជើរីសលៀមបាត់ហើយណាបាទចាញ់បើជើរីសលៀនណានេះចេះតែសតមានការស៊ីនៅផ្លូវកដាលមិនខោយហើយថៃគេរៀលគេមិនខ្វល់គេប្លុកបានមួយដៃយេសបាទចឹងអែមត្រូវខ្លាំងមែនតើកន្លែងនេះហ្វូមីអ៊ីកូលេងត្រេសឡាធ្វើបាត់ទៅលើម៉ូស៊ីបែងហើយបាទការឆេនធ្វើតាគាត់យកហៅជាមួយនឹង Nappy មកយកទៅបែបទៅបានជាមួយនឹង level 4ទាំង2នេះគឺជារឿងល្អនៃការ contest ជាមួយនឹងតធទី1ដែរអូ game នេះនេះស្វាយ2នេះពីនេះក៏បានពីម៉ូស៊ីក៏បាន UE តែឆោតឡើងហ្នឹងគឺដាច់ទៀត UE តែឆោតឡើងហ្នឹងគឺដាច់ទៀតមកទៀតហើយលើកនេះ UE អាអូបាល់មានការចន់ដល់អាប់ដល់2%ពីគូមីអេកូបណ្ដាលមានការលោតចូលខាងក្នុងស៊ីប៉ុន្តែក៏មានផាច់ជាមួយ UE បាត់មកនេះគឺបណ្ដាលជាដំបូងគូមីអេកូមានការដល់ពេលលឿនមានការចាក់ស៊ីទុកទាំងពី
មូស៊ីបែងយកបានចំនួនពួកវាក៏តែចំនួនទៅធំបន្តយកដល់ណាណាមានមានបញ្ហាតែស៊ីនេះជឿទៅប្រកបការទៅខ្វាយបានពីវៃវ៉តែបានចំនួនណាមានតែប្រកបយកតែប្រកបទៅគ្នាពីខាងមូស៊ីបែងតែចំនួនការចន់ស្តាន់ពីវៃវ៉ដល់មូស៊ីបែង Triple Kill ពីវៃវ៉ត្រឡប់មកវិញផងដែរយ៉ាងមិនចេះ UA បាទ UA វៃមកខ្ញុំគាត់ថាបើគាត់ឆោតហ្នឹងគឺងាប់ចឹងដាច់ដូចវៃបានໃຫយខាងវៃតែស៊ីនេះទៅចប់រឿងហ្នឹងមែនចាប់ស៊ីនេះបានចប់រឿងយកមកយល់ឡើយសំខាន់ពីរហេរ៉ូយើងបុកចូលមកបន្លាជួយកែទៅ3 3 3សោឈាមមិញញេបឲ្យវៃវលយកបានទៅថលបាត់ទៅហើយយ៉ាងមិនចេះសម្រាប់ UA ថ្ងៃនេះ Senator Hero ផងមែនSenator Hero ផង10ខុសឆ្កឹះខុសទាំងអស់ពាក្យចាស់លពោថាតម្រៃជើង4គង់មានផ្លត់ UA ចេះស្ទាត់គង់មានខ្វះខាតទេបាទហើយក្រុមទាំងពីរនេះបាក់នេះរយៈពេលតិចសតេយើងខ្វះនិយាយថានេះបាទនេះប៉ះគ្នានៅក្រូស្តេកនេះប៉ះគ្នាខាងវគ្គនេះអត់តែយើងទៅបានអូចំណាក់ជន់ស្តាន់ទៅលើដាប៊ីនេះហើយជាលទ្ធផលដែលយើងមិនយកជំនួយស្ប៉ាជួយរផាយនៃការជន់យកដែរនៅក្នុងប៉ុនត្រៃជួយបានតែឈរសម្លឹងមើលដាប៊ី2ចម្ងាយបាត់បង់ជីវិតតែប៉ុណ្ណោះបាទក៏អត់យកជំនួយនឹងស្ប៉ាជួយ5គឺបបាក់ខ្លាំងតែការរត់ឆែករបស់ហៃកាត់ពូសានក៏គាត់ថាគាត់ឈរតែខ្លាំងចឹងទៅគាត់តែចង់យកណាមមកចង់ឲ្យមានជំនួយនឹងការបំលែងដកដែរឬក៏ការរត់កិច្ចណាមមកពីការតាមចាប់ពីគូបាសាជាមួយទីកម្ពុជាហ៎វេបាក់មក front line សេនីចំដាស់ខ្លែហ្នឹងអត់មានអ្នកចាប់គាត់អឺខុសទៀតហើយអូយតាមចូលជាប់ជាមួយសេនីមានការគប់មកទៅលុយយយ fan ទីយយ fan ទីមានបញ្ហាយយ fan ទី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 ដាក់បាល់ពីវាយវោវាយវតិកាវាយយកដាក់បាល់ស្លេនទៅលើ UE មួយទៀតណែពីហ្វូមីអ៊ីកោ4 5ទល់នឹង2ហ្មងបាទជូមនេះបាទជុំ5ទល់នឹង2ចឹងគេនៅក្បែរនឹងដូចគ្នាដោយសារតែគេអូវាយវងស៊ីបែងខ្លែងតែចង់ទៅផ្ទះបាញ់ស៊ីបែងមួយស៊ីបែងបើអូតូមេតបែកគេជំនួយមីនៀមទុកទាំងមកដែរឥឡូវបែកជំនួយគ្រះបាត់ហើយការ flicker ខាងក្រៅទៅដែរអញវាយក្នុងចរិតក្រៅចរិតណាប៊ីមកយីពេលហើយណាប៊ីណាប៊ីមិនដេកគេណាប៊ីមិនកាប់ flicker ខ្លោចចេញតែយូរឯណាមានបញ្ហាជំនួយវាយវាយវិវៀនវិវៀនវិវៀនច្រឡំវិវៀនមកហើយវិវៀនវិវៀនមានជន់មិញមិញវិវៀនទៅស្ទាត់ជន់ទាំងពីរណាយកមកអូអញអត់មកចឹងមានតែយ៉ាងទៅយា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 ខ្ញុំគិតថាពីច្រើនគាត់ឈៀលឈៀលច្រើនជាងយ៉ាដោយសារតែយើងយើងឡើងតែឡើងតែអស់ណាយើងຕົកដៃលេងសម្រាប់តែអស់ទៅអាចខាងចំណាំបានតោះណាគេក៏ចឹងធ្វើអីគេដែរកៅព្រីសិនសុវ័យបងអូស្កាយភៀបសើក៏បានសុវ័យបងដែរវ៉ៃហ្វលនិងវីវៀនវេវេតាប់វេបាទវេទាំងពីរនាក់ទៅទូអូបាទបងអូនមានណាមួយគ្នាផងអូយូអ៊ីយូអ៊ីយូអ៊ីជួយជៀមតែម្ដងមកតែនៅការចង់តាមទៀតបានការចង់បានបាត់ព្រីយូអ៊ីនៅការបោកវាយទៅអូគូបច្ចាចូលទៅទីហេរ៉ូទៅព្រីបានការមកដល់ទីហេរ៉ូទៅនេះការចាក់ទីនេះតែវាទៅបាត់ទីទៅណាប៊ីបាទមកប្រព្រឹត្តខ្មែរបាត់ទីនេះតែយុយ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 បោះស្គីខ້ອຍយុយអានេះមានបញ្ហាគេមានក្បែរដល់ទៅ2ហេរ៉ូ3ហេរ៉ូ4ហេរ៉ូ5ហេរ៉ូនោះបាទតែអត់មានវាយគាត់ទេគាត់ក៏ធ្វើការដោះថយគាត់ដូចគ្នាមិនថាមានជំនួយ flicker ក៏ដូចមានការ automate តែវិវៀនណាវិវៀនមាន flicker ចឹងតែគាត់ទូដល់ automate គាត់ចន់ទៀតហើយអាយតែចន់តទៀតណាជាមួយនៅ Nabe តំចាញ់ជាមួយនៅ Magic Show ទេមករឿងពិបាកមែនហ្គេមនេះ 5k different ទៀតហើយបាទអូយមូស៊ីបាងរែកបកនៅបច្ចុប្បន្នការគឺផុយតែមែនតែឆែលមានការគប់ជាប់ចកជក់ជញ្ជាំងលើណាប៊ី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 ចាក់ចូលទៅសេតវ៉ៃកាត់ដាក់ឡូនទីមុនដល់ដាក់បាក់បងខ្លួនឯងតែជាមួយនៅវិវៀនវិវៀននៅក្បែរទៅដល់ជាប្រទីននេះនៅក្បែរទៅទីបណ្ដាតែវិវៀនកូពី skill ទៅលើស៊ីនអាវិវៀនកូពីទៅលើជួយផែនទីវិញអញអត់ដល់មិនចង់កូពីទៅលើ UE ដែរតែគិតទីអត់ដល់ចាំមកកូពីណាប៊ីមកបាទយើងចម្លែកដែរថាជិះមកជិះមកខាងដោមកវិញអើយតែកវិញមកអត់មែនតនពេលពីការចន់ស្តាន់អត់ចំទេតែថាមានការមកអាប់ដូចព្រឹកដែរមកមើលយូអ៊ីបណ្ដាជាមួយនឹងតែពូជីបែកមកហើយតែពូមីកក់វាយដាច់ទៅលើយុយប៉ែនទីពូមីកក់ជួយការសោជីវិតខ្លួនឯងឡោះមកវិញមិនដែរមានវាយបន្តជាមួយនឹងពូជីបែកហើយយកទាំងជុយទៀតតែមានតែតេកាមីដែរម្ដងតែអាចរត់រួចវាយនៅក្រៅជាធូរតរេនៅខាងក្រៅវាតែម្ដងវាចូលបាទឈិននេះក៏ដូចជាវាយវល់ហ្គេមនេះគឺពួកគាត់សហការគ្រប់ធ្វើបានអូម្ដងនេះទី1 5មួយទៀតវាយហើយបើវាយគឺគប់អាតាមេតមកចូលវាយជាមួយហ្នឹងហើយនេះឡោះអន្តោ Yes ហើយគេលេងលះលះយកដែរម្ដងមក
ត្រូវវាយគឺវាយត្រូវដកគឺដកហ្នឹងហើយអញ្ចឹងយើងអត់ទៅឃើញអា fat error skill យើងតែឃើញម្ដងកន្លែង Sydney copy skill ខុសមនុស្សហ្នឹងនេះឃើញកន្លែងហ្នឹងដែរគាត់ copy យកការីហើយវាយវល់អូច្រើនតែពេលទីនៅលើអាចមានបញ្ហាទេកមីមួយស្មាដូចងាមបិញខំតែជាមួយនឹងជួយតែទីដល់មកចាក់ដេញវាយដូចគ្នាបើតែមានការ rotation ពីមូវ Fumiko នៅពីក្រោយគ្នាតែកន្លែងនេះបើជុំជុំអុំអូកន្លែងនេះអាច Fumiko ជន់គប់អត់ត្រូវកន្លែងនេះអត់អីវិញមិញបើគប់ត្រូវគឺអាចនឹង Fumiko ដើរចូលយកហ្មងបាទរបស់ជួយ fight ចាញ់បាន2 top lane បាទលើមានការដកថយដោយសារគាត់ចង់យក lord សិន wow communication នឹងការរៀបគម្រោងការមកគាត់គឺច្បាស់យកបាទនិយាយទៅគឺខាងក្រុមម្ដងនេះស៊ីគាត់លេងតង់ស្គួតឈ្នះ 100% អត់ចង់ឲ្យមាន mistake ចូលមកដើម្បីបូនតើបត់លោកកម្លាំងទេហ្នឹងហើយគឺអត់មកគឺចាប់ map ហើយគឺយក lot វ៉ាវនេះគឺជា play style ក៏ដូចជាតិចមួយផងដែរដែលយើងអាចរៀនសូត្រពីពួកគាត់បានអូនៅខាងលើសារ៉ាត់ទីមួយតែយើងយកអត់បានទេគេទៅគេបាទអញ្ចឹងគឺតែកុំតែមិនទេតែអូឆែលមកដៃចាក់មកដៃចាក់អូតែកុំអត់មាន blue buff ផងអឺជួបវាទៀតអូតែកុំអូស្មៃគាត់ទៅអាយคลิกតែកាមេជួយតែកាមេគាត់ហៅដល់2 euro before me គាត់មកកុំបោពីបាវីមានឡមដែលវាមានជួយនឹងការជន់នឹងគ្នាបានដែរ5 hero ដែរ5 out តាបោខៀលបាក់ទូមីកោមួយដាក់លេខ recall ពីសិននេះអូឆែលទៅច្បាស់វ៉ាវយកទៅមិនតាមបានទេអត់មាន mistake ទេអត់មាន mistake ទៅបីរបួយបាទគេទៅមាន game ទី2ក៏បានទៅលើក្រុមឥណ្ឌូនេស៊ីផងដែរបាទគួរក្រុមឥណ្ឌូនេស៊ីផ្លាស់ជាក្រុមលេខ1នៅក្នុងពូ2បាទនៅលើកម្ពុជារបស់យើងដែលកម្ពុជារបស់យើងឆ្លងកាត់3ប្រកួតចាញ់ឈ្នះ2ចាញ់1យ៉ាបាទអញ្ចឹងគឺដឹកដៃគ្នាឡើងទៅកាន់វគ្គ play out ហើយនៅរងចាំក្រុម A នៅប្រកួតគ្នានឹងឯស្អែកបន្តទៀតហ្នឹងហើយប្រកួតតែមួយហ្គេមតែមកគូ